ជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានមុខម្ហូបប្លែកមួយទៀតហើយពិសេសទៀតផងសម្រាប់ពុកម៉ែបងប្អូនដែលខ្ញុំបានធ្វើកន្លងមកនេះគឺជាញាំញាំមានច្រើនប្រភេទណាស់ពុកម៉ែបងប្អូនតែខ្ញុំលើកតែញាំមួយប្រភេទនេះទេជាដំបូងនោះគឺយើងត្រូវមានគ្រឿងផ្សំដូចជាមេអ៊ូមេអង្ក្រងប្រហុកមានមីសួរមានសាច់ជ្រូកមានជីផ្សំជាច្រើនមានសណ្ដែកដីមានក្រូចឆ្មាមានត្រសក់មានខ្ទឹមក្រហមម្ទេសជាពិសេសចុងក្រោយនោះគឺត្រយូងចេកនេះតែម្ដងឥឡូវយើងចាប់ផ្ដើមហាន់ត្រយូងចេកឲ្យស្ដើងស្ដើងបើយើងហាន់អត់ស្ដើងនោះវានឹងមិនចូលជាតិទេពុកម៉ែបងប្អូនត្រយូងចេកនេះគឺសំខាន់ខ្លាំងណាស់ដើម្បីកាត់ជាតិជូរនិងជាតិស្អាតផ្សេងផ្សេងហើយយើងត្រូវដាំទឹកនឹងស្ងោរសាច់ជ្រូកប្រហែលប្រមាណជា10 15នាទីគឺឆ្អិនហើយពុកម៉ែបងប្អូនបន្ទាប់មកយើងត្រង់វាយកទៅហាន់ណាហាន់ឲ្យស្ដើងស្ដើងសាច់ជ្រូកនេះដែរពុកម៉ែបងប្អូនត្រូវយកវាជាប់ជាមួយនឹងសាច់ខ្លាញ់ដើម្បីឲ្យវាមើលទៅសម្ផស្សភាពគឺស្អាតហើយនឹងមានរសជាតិឆ្ងាញ់ទៀតផងក្រោយពីហាន់សាច់ជ្រូករួចយើងត្រូវមានឆ្នាំងមួយយើងត្រូវដាក់ទឹកប្រហុកដែលយើងបានជ្រំរួចជាស្រេចជាមួយនឹងទឹកក្តៅយើងដាក់រ៉តឌីដាក់ប៊ីចេងកន្លះស្លាបព្រាមកហើយបន្ទាប់មកទៀតយើងដាក់ខ្ទឹមរបស់យើងនឹងខ្ទឹមសយើងនឹងហើយនឹងខ្ទឹមក្រហមព្រមទាំងម្ទេសផងដែរដើម្បីឲ្យវាមានរសជាតិកាន់តែហិរឆ្ងាញ់បន្ទាប់មកយើងត្រូវច្បល់វាឲ្យសព្វពុកម៉ែបងប្អូនច្បល់ឲ្យសព្វនឹងទឹកប្រហុកដែលយើងបានដាក់នឹងបន្ទាប់មកទៀតយើងត្រូវដាក់សាច់ជ្រូកសាច់ជ្រូកហើយយើងត្រូវច្របល់វាឲ្យចូលគ្នាមើលទៅសំណំទេពុកម៉ែបងប្អូនហើយបន្ទាប់មកទៀតមេអ៊ូរបស់យើងយើងត្រូវដាក់លាយជាមួយដែរតាមពិតពេលខ្លះយើងអាចដាក់ត្រយូងចេកមុនក៏បានដែរប៉ុន្តែនេះយើងដាក់ឲ្យវាសព្វជាតិនៃគ្រឿងរបស់យើងសិនណាតាមបន្លែយើងដាក់ក្រោយក៏បានដែរយើងច្របល់ប្រហែលជាគុំ20នាទី5 10នាទីទៅគឺសព្វរសជាតិរបស់វាហើយហើយបន្ទាប់មកយើងដាក់ត្រសក់ត្រសក់នេះខ្ញុំហាន់មកគឺអត់បានថតចែកជូនពុកម៉ែបងប្អូនបានទស្សនាទេព្រោះវាជារឿងធម្មតាហើយហាន់តែត្រយូងចេកតែប៉ុណ្្នឹងទេហ្នឹងហើយយើងច្របល់ត្រសក់ឲ្យសព្វសិនចាំដាក់ត្រយូងចេកក្រោយគេតែម្ដងហើយបន្តមកទៀតយើងត្រូវដាក់មីសួរមីសួរនេះយើងត្រូវស្រុះទឹកឲ្យអញ្ចឹងណាពុកម៉ែបងប្អូនស្រុះតាមមួយផ្លេតទេគុំស្រុះយូរពេកវានាំតែឲ្យរលួយដូចវាហៅថាអៀចណាពុកម៉ែបងប្អូនវាស្អិតស្អិតអញ្ចឹងណាវារអៀចរអៀចស្អិតអញ្ចឹងវាអត់ការទេយើងស្រុះភ្លាមយើងដាក់ភ្លាមបន្ទាប់មកយើងដាក់ទៅយើងជែករបស់យើងនេះមើលទៅគឺប៉ុណ្្នឹងឯងពុកម៉ែបងប្អូនវាអត់មានអីពិបាកទេហើយយើងដាក់ជីដាក់សណ្ដែកដីរបស់យើងនឹងមកកូរវាឲ្យសព្វទៅហើយយើងមានស្រោមដៃយើងច្របាច់វាឲ្យចូលជាតិសិនណាពុកម៉ែបងប្អូនបន្ទាប់មកយើងដួសដាក់ថាសរបស់យើងតោះពុកម៉ែបងប្អូនទៅភ្លក់ទាំងអស់គ្នាជាមួយខ្ញុំបាទនៅមុខម្ហូបមួយមុខនេះជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះយើងមានកម្មវិធីថ្មីទៀតហើយនេះមានអីគេនេះនៅខាងមុខនេះនឹងកាទៀវយ៉ាងមើលទៅឥឡូវយើងចាប់ដើមសុភូតក្រោយពីយើងធ្វើហើយហើយយ៉ាងមានញឹកញាប់ដៃញាប់ជើងយើងមាននេះនេះហើយគេហៅថាញាំញាំគូងអង្ក្រងឬក៏ញាំមេអ៊ូនេះមេអ៊ូនេះពុកម៉ែបងប្អូនមើលឃើញទេហ្នឹងហើយយើងមានបន្លែយើងដាក់ផ្ទាប់ជាមួយផងព្រមទាំងសាច់ជ្រូកមានជីច្រើនមុខទៀតហើយយើងចាប់បានសុផូតមកចូលរួមទាំងអស់គ្នាសាច់ជ្រូកមុនមើលជ្រូកជាតិប៉ុណ្ណានេះជ្រូកពុកម៉ែ
mai bông bốn. Cọp sợi ri bói đúng không? Mặc kêu lắm. Em thấy nhá. Đã chọc bao giờ. Khóc không? Em thích chui like, share, follow page của bọc nhóm phong hay chiếc xe nó cứ channel YouTube xung subscribe hông phụng mai bằng phố nằm bây giờ khi ông nhìn nào chất lực video và thay tiết ông phim hút mai dương này nhòm năng ná nhòm em á phụng mai bằng phố mặt đấy chắc chung ra.